ាស្រ្តកជនជាទីមេត្រីនាយករដ្ឋមន្ត្រីជប៉ុនលោកហ្វូមីអូគីសិដាបានសម្រេចលុបចោលគម្រោងបំពេញទស្សនកិច្ចចេញក្រៅប្រទេសក្រោយមានការព្រមានអំពីលទ្ធភាពនៃគ្រោះរំជួយដីដុតធំនេះបើយោងទៅតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសុក្រនេះនាយករដ្ឋមន្ត្រីជប៉ុនលោកហ្វូមីអូគីសិដាបានសម្រេចលុបចោលគម្រោងបំពេញទស្សនកិច្ចមួយចេញទៅកាន់តំបន់អាស៊ីកណ្ដាលបន្ទាប់ពីក្រុមអ្នកវិទ្យាសាស្ត្របានព្រមានថាប្រទេសអាស៊ីខាងកើតមួយនេះគួរតែត្រៀមលក្ខណៈសម្រាប់លទ្ធភាពដែលកាន់ឡើងនៃគ្រោះរញ្ជួយដីដ៏ធំមួយនេះបតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសុក្រទី9ខែសីហាឆ្នាំ2024ទីភ្នាក់ងារអូតូនីយមជប៉ុន JMA បានចេញការព្រមានដូចខាងលើកាលពីថ្ងៃប្រហ័សសប្តាហ៍នេះក្រោយមនុស្សចំនួន8អ្នកបានរងរបួសបន្ទាប់ពីមានការវាយប្រហារដោយគ្រោះរញ្ជួយដីធំធំពីរផ្ទួនគ្នាកម្រិត6កដសញ្ញា9រីកទ័រនិង7កដសញ្ញា1រីកទ័រនៅក្បែរឆ្នេរសមុទ្រភាគខាងត្បូងប្រទេសបើតាមផែនការក្រុងតុកលោកគីស៊ីដាត្រូវធ្វើទស្សនកិច្ចទៅកាន់ប្រទេសកាហ្សាក់ស្ថានអូបេគីស្ថាននិងម៉ុងហ្គោលីហើយក៏បានក្រុងចូលរួមកិច្ចប្រជុំថ្នាក់តំបន់មួយផងដែរយ៉ាងណាមិញលោកបានប្រាប់ក្រុមអ្នកសារព័ត៌មានថាក្នុងនាមនាយករដ្ឋមន្ត្រីដែលមានការទទួលខុសត្រូវខ្ពស់បំផុតសម្រាប់ការងារគ្រប់គ្រងវិបត្តិខ្ញុំបានសម្រេចចិត្តថាខ្ញុំគួរស្ថិតនៅក្នុងប្រទេសយ៉ាងហោចមួយសប្តាហ៍សិនទីភ្នាក់ងារ JMA បាននិយាយថាលទ្ធភាពនៃគ្រោះរញ្ជួយដីកម្រិតដ៏ធ្ងន់បំផុតមួយនៅពេលនេះគឺខ្ពស់ជាងធម្មតាប៉ុន្តែមិនមែនជាសញ្ញាបង្ហាញថាវានឹងកើតមានឡើងប្រកបតែម្ដងនោះឡើយនៅមុនមករដ្ឋាភិបាលជប៉ុនធ្លាប់បាននិយាយថាគ្រោះរញ្ជួយដីកម្រិតធំមួយគឺ8ទៅ9រីកទ័រមានលទ្ធភាពប្រហែលជា70ទៅ 80% នឹងកើតមានឡើងក្នុងចន្លោះពេល30ឆ្នាំខាងមុខក៏បញ្ជាក់ផងដែរថាការពីពេលឆ្លងឆ្នាំសកលកន្លងទៅគ្រោះរញ្ជួយដីមួយកម្រិត 7.6 រីកទ័របានវាយប្រហារចំឧបទ្វីបណូតូរបស់ជប៉ុនជាហេតុបណ្ដាលឲ្យមានមនុស្សបាត់បង់ជីវិតយ៉ាងហោចណាស់318នាក់ព្រមជាមួយនឹងអាគារជាច្រើនត្រូវដួលរលំដែលឡែកកាលពីឆ្នាំ2021វិញមហាគ្រោះរញ្ជួយដីក្រោមបាតសមុទ្រដែលមានកម្រិតរហូតដល់9រីកទ័របានវាយប្រហារក្បែរភាគអេសាននៃប្រទេសជប៉ុនហើយបង្កជារលកយក្សស៊ូណាមីដែលបានធ្វើឲ្យមនុស្សសរុបចំនួន 18,500 នាក់បានស្លាប់ឬបាត់ខ្លួនមិនតែប៉ុណ្ណោះវាក៏បានបំផ្លាញរេអាក់ទ័រចំនួន3នៅរោងចក្រធម្មពលនុយក្លេអ៊ែរ Fukushima ផងដែរដែលជាមហន្តរាយនុយក្លេអ៊ែរធ្ងន់ធ្ងរបំផុតគិតចាប់តាំងពីមហន្តរាយនុយក្លេអ៊ែរ Chernobyl នៅអតីតសហភាពសូវៀត